ៃរស់នៅជាមួយសេដ្ឋីគេធ្វើបាបគាត់ស៊ីបាយច្រើនតិចគេថាគេល្អអាណាអ្នកមានឯកំរិះអាចក្តាប់ឡើងឡើងរូបខ្ញុំអ្នកក្រប្រឹងត្រដររស់ជុំទៅងាប់ទៅអាណាគាត់អបអង្កេតយុហកេឈ្មោះអប្រៃអើយធ្វើអ្នកអំរើគេដែលគេឈ្មោះល្អហើយអាវណ្ណឹងតទៀបគ្មានសត្វណាស្ដីហើយតែនិយាយមកទលីប្រែអនាគតទៅខុសពីចោះណៃអ្នកមានទ្រពជាអើគេប៉ឹករកស៊ីចឹងហើយអត្តណើបកាចះគេដូចគ្នាទេអញអញនោះកាចះអញមិនចេះតូនត្អែទេអញគិតថាអញតម្រាំអត់ទៅកាចះគេអញសើមានសំឡាងណាសើធ្វើតេស្តជាប់ហ្នឹងអាកំភ្លឺហើយមើល CV សាបានបងមករាមរាតណាដល់រាវាច់ហាអ្នករាតណាហើយនឹង3នាក់នឹង3នាក់មិនគាត់ពីរនាក់ទេអានេះមួយអានេះអាអញមួយទៀតអូអូរកខ្លួនហើយចុះភ្លើភ្លើការងារមិនគិតទេអានេះអូឡើយមានទូរស័ព្ទប្រើទៀតមានអូយលយឯណាប៉ុណ្ណាឆ្ងល់រងាញ់បាក់ចិត្តមែនតាបាទខ្ញុំបាទនេះគ្រឿនមានព័ត៌មានមួយទៅការដើម្បីពាក់ព័ន្ធនឹងគ្រោះធម្មជាតិទាំងបងអើបានជៀបថាចង់និយាយថាចាប់ពីខែទៅប្រតិកម្មជាយើងនឹងជួបគ្រោះថាក្តៅខ្លាំងឡើងកម្ដៅខ្លាំងដូច្នេះជំរាបដល់បងប្អូនទូទាំងប្រទេសជាពិសេសតាមខេត្តចេះនឹងពេញហ្នឹងហ្មងយើងអញ្ចឹងបងប្អូនដល់ថ្ងៃទី29ខែ3ហ្នឹងខាងផលិតកម្ម LD ហ្នឹងគេសម្ពុតកុនរឿងកម្ពូអ្នកសំទានជួបស្នែដូច្នេះបងប្អូនកុំភ្លេចទៅបងប្អូនបងប្អូនសូមអរគុណនេះវាយាយរឿងវាស្គយអូវាអមេតតោអាកាសធាតុសោះអត់ប្រាក់តែរឿងចេះមែនបងប្អូនដូចសារកុននឹងកុននឹងកាចាក់ក្នុងរោងកុនតែជាអត់មានប៉ះកម្ដៅទេរឿងមួយទៀតរឿងមួយទៀតនេះរឿងពិតបងប្អូនណែបងមួយគាត់អ្នកកំ pl ែងណាពុក្រៀវពុក្រៀវបាទឥឡូវគាត់មានជំងឺឈឺស្លាប់មកចម្រៀងខ្លួនកំពុងតែខ្វះថវិកាក្នុងការព្យាបាលណាអាក្រក៏ចូលនឹងជាបងប្អូនដែលធ្លាប់ស្គាល់គាត់ឬក៏ទូរិកជនលោកគាត់ត្រគាត់ជាពិសេសមិត្តមិត្តសិល្បៈបងប្អូនលោកយាយលោកតាដែលសិល្បៈដូចគ្នាណាហ្នឹងហើយសិល្បៈដូចគ្នាជួយគួយម្ដាយម្ជើងអីចឹងម្ដាយម្ជើងមិនមែនម៉ាត់កែងទេណាជួយជលួយជកអីចឹងហ្នឹងហើយជួយគាត់ទៅបាទយើងនឹងដូចគ្នាយើងនឹងជួយគាត់ម្នាក់10 20រៀលលេខទូរស័ព្ទផ្លេចបាត់ចាំឲ្យតែស្លេកប្រកាសតែស្លេកស្គាល់ប៉ុននិយាយរឿងរាល់ថ្ងៃនៅជាមួយតាក្រូចហ្នឹងមកអញចង់រត់ចោលហ្មងចិត្តអត់បានទេអើយក្តីភ័យណាស់តែលោកប្រពន្ធគាត់ក៏គាត់អីទេប្រពន្ធនឹកអីទេប្រពន្ធចិត្តបានអើពួកឯងសម្អាតផ្ទះហើយអីសូមស្វាយបងគុំលោកស្រីនឹងនាងអូនអើយមានអាយុម៉ឺនឆ្នាំម៉ឺនឆ្នាំម៉ឺនឆ្នាំហាហាហាក៏យូរហើយអូចុកដៃគ្រប់គ្រាន់ស្គរមកគេប្រឹងអូលោកកាយមកមីមាក់មីមាក់មីមាក់មីបាទបានអោបបាទមាក់មីណែកុំយំលឺពេកប្រយ័ត្នអ៊ំប្រុសលឺមាក់មីលួចនំប៉័ងបោះមីអូនស្អប់ណែមីញ៉ាំញ៉ាំនំប៉័ងមាក់មីចិត្តណែសោកហើយតែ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 
ពុកវាឯងទៅកំណាញ់ស្អីនំប៉័ងប៉ុណ្ណឹងឲ្យក្មេងហូបទៅវាមានកម្លាំងធ្វើការងារកាន់ជើងក្មេងមានកាន់ជើងណានិយាយត្រង់ហ្នឹងមិនមែនបានកាន់ជើងអីវាគាត់ជីនំឯងក៏បានចិត្តដែរនេះបានចិត្តច្អល់ច្អល់មិនមែនក្រណាឪលក់តគួនម៉ែលក់តគួនចុះឯងតមកម៉ែអីតមកបាទនិយាយខុសទៅឯងតមកច្បាស់ចុះចេញផ្ទះខ្ញុំអើបងមើលបងតើអញមានពេលលេខសាច់មកឯងអញអាចចេញប៉ុណ្ណឹងចាក់ទុកជាសម្ដៅរបស់អីណែលោកប្ដីតែដេញក្មេងចេញពីផ្ទះបានអ្នកណាថែសម្អាតផ្ទះលោកមិនបាច់ទេមិនមិនក៏ដេញពូគាត់ចេញចឹងតែដេញពូគាត់ចេញឯងគូមកយើងទៀតនិយាយនិយាយមែនអីម្អូនឯងមិនចាញ់ទេអេឯងឯងក៏ដេញចហានមកតែឆ្លាយក៏ដេញចហានហ្នឹងឯងថាណាអានោះអញមិនថាអូឯងចាប់ចេញផ្ទះណោះអូម៉ែចេញណែស៊ីប៉ាមកតិចដាច់ចេញពីផ្ទះហេលោកឪវាអីដេញវាចេញបានអីបានយកប្លាំងខ្ញុំពឹងអ្នកណាអូម៉ែកុំដេញខ្ញុំអ៊ំអ៊ំដេញពួកហ្នឹងចេញឲ្យយកប្លាំងខ្ញុំពឹងអ្នកណាកុំដេញខ្ញុំចេញខ្ញុំតំធ្វើតេស្តជាប់ផងហែងហើយសាពូស៊ីបាយមកខាងហ្នឹងអស់ចេញចេញហ្នឹងខ្ញុំតើនេះអស់ចាមែនអាដេចានចាំអីយល់ហើយណែអូនទៅអត់មានមកវិញអ្នកម៉ែគឺមកតែអត់អាណាតោះមកអញចេញអីអ៊ំឯងដេញខ្ញុំបានមើលជន់ហោះលោកពូកុំដេញពួកគាត់ចេញអីណាពុកណាកាន់ជើងវាអត់ទេខ្ញុំអាណិតពួកគាត់ណាគេងាប់ម៉ែដល់ពេលនំប៉័ងអញបាត់ឯងលួចមកវាស៊ីមួយហ្នឹងកាត់ទុកទៅឲ្យឆ្ងាយទៅបើឯងចង់បានវាឯងទៅយកវាទាំងម៉ែទាំងកូនទៅយកវាពួកប្តីតែដេញខ្ញុំឲ្យទៅអានេះធ្វើប្រពន្ធដើមអានេះធ្វើប្រពន្ធចុងមិនអីតែខ្ញុំឲ្យតែជាមួយថ្ងៃមួយដែរយកទៅវាអីថោកទៀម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 លោកស្រីកុំធ្វើចឹងលោកស្រីលោកស្រីកុំធ្វើចឹងហើយមិនប្រអប់ជួយដៃមិនក៏ឯងតែខ្ញុំឲ្យតែជាមួយអ្នកបំរើឲ្យតែធ្វើប្រពន្ធចុងគូនគាត់ទៅម៉ែនឹងអីវាយទៅចូលគ្នាវាយនឹងងាប់អស់ផ្ទះបានអញតែម្ដងចូលចេញចាទៅក្រាញ់វាតែខ្ញុំចេញពីផ្ទះទៀតទៅអោកទៀតតាម៉ែកោះយើងទៅក្បាលណាក្បាលទៅទោមសវត្តនៅមកកណ្ដោកអូនឯងដេញម៉ែណៃម៉មទៅឲ្យអ៊ំម៉មទៅឲ្យអ៊ំឯងបើប្តីដេញប៉ុណ្ណឹងឲ្យទៅសិនទៅកុំឲ្យមានកំហឹងប៉ះពាល់ដល់អ្នកអំរើនេះតាម៉ែកោះពួកណាទេបាទឯងចង់ឲ្យយកវាទៀតបងអូនទៅនៅជាមួយអាទៅទោមសវត្តនៅខ្លួនប៉ុណ្ណឹងឲ្យយើងទៅរស់នៅមួយអាបូខ្ញុំមកឯម៉ែទៅណាអូផ្ទះណកោយកក្បាលថោកទៀតអីចឹងហ៎បងបងកំលែងអូនអីបងមើលសមត្ថភាពបានអញអញលោកពូនក្មេងមែនមែនហ្នឹងអូទៅណាទេអ៊ំអីយរុំនេះយុទ្ធសាស្ត្រល្អណាអ៊ំល្អមកតែយើងល្អណាអញដាក់ឃើញសុធីណាល្អចឹងទេហ៎ល្អណាស់មែននិយាយមែនណាអ៊ំមើលទៅមើលមនុស្សចិត្តដឹងហ្មងតែទៅសុំអីម៉ាត់ម៉ាត់ដូចមកគឺមានតម្លៃហ្មងណាល្អហើយនៅជាមួយអញបន្តទៅជាលុយមួយគេមកអញបោះអមអញនេះទៅអញប្រុសនេះធូរឈូលោកសុធីអញឈឺដល់ក៏ខ្លាំងជួកអកតិចទៅអូយអូនតាអូនតាបងមានសួរបងចុះប្តីអើយប្តីឯងកុំស្លាប់ចោលខ្ញុំខ្ញុំមានតែឯងមួយទេប្តីរកអីអូនរកអីនិយាយមកគាត់នេះលោកសេដ្ឋីជំរាបសួរលោកសេដ្ឋីលោកសេដ្ឋីមកនឹងផ្ទះបាញ់យ៉ាងឯងមកតៃលុយអីប្តីខ្ញុំឈឺចិត្តងាប់ហើយលោកសេដ្ឋីពួកអស់ហែងមកផ្ទះអញសឹកតែមកចៃលុយអញហើយចៃតែមកផ្លែទេស្អែកឲ្យវិញអញស្គាល់ហ្នឹងអ្នកអូនបើបាំងមួយថ្ងៃទៅដែរស្អែកខ្សោយមួយដែរបាច់ខ្ចីទៅអូនពុំថាចឹងគាត់មិនអោយបងឈឺ
អស់ដើមអស់ចុងចង់ឯងឈឺក៏ដោយឯងបង្កាច់ទ្រព្យក៏ដោយអញដឹងតើលុយ 10,000 កា 5,000 លោកសេដ្ឋីឈរអីចឹងមួយថ្ងៃកា 10,000 កា 5,000 ឯងយីសតអូនកុំវាកែលោកសេដ្ឋីចាលោកខ្ញុំខ្ចីទៅមកផ្លែប្តីខ្ញុំគាត់ឈឺនេះអស់សួតមកមហៀងហើយលោកតើយល់ 10,000 កា 5,000 យល់ទេច្រើនពេកហើយលោកសេដ្ឋីខ្ចីតែ 50,000 ទេហើយកាតា 200 អីបានហើយ 50,000 កា 25,000ចុះបងខ្ញុំអ្នកក្រមកមកលោកសេដ្ឋីយកការច្រើនម៉េអ្នកឯងមិនយកអត់ចុះទៅ200បានទេលោកសេដ្ឋីណាអត់មើលមុខអញមកឯងបាញ់យកទេទៅអ្នកមានកុំដែរ7តអ្នកក្រមដែរទៅទៅទៅកុំញ៉ាញ់ឯងកុំថប់ទៅលោកសេដ្ឋីឯងណាមួយកុំភ្លើឆេះផ្ទះឯងទៅផ្ទះតែថប់ទៅទៅមកក្រអូយណាណាណាទៅអស់កំណត់ថប់ទៀតមួយទៀតទៅកំណត់អូអត់លុយនេះជិះម៉េចអីឯងអេជុំអញឲ្យទៅកំណត់ថោកទៀតមួយវាតោះអ៊ំតោះទៅទៀតលុយគេអ៊ំអញធ្វើចាំមកអញមានកើតបងបងបងអញដើរស្រួលមើលដើរអឺទៅមកពុកអញជប់ខ្លួនអូនពុកអត់ចង់រួចទេអត់ចង់រួចអីពុកអើយរួចដាក់អត់ចង់កើតមកកូនអៀវអើយអូយរឹងម៉េចពុកអូយអត់ដូចអីពុកលឹបបន្លោហើយមិនហើយតាតាក់ស៊ីចិត្តអើយលោកអូយកុំឆៃឲ្យខ្លួនធ្ងរមែនហើយអាចឆ្លងរួចចូលឆ្នាំឯតាអូយអំមិននិយាយឲ្យពុកខ្ញុំចឹងហីជួនកាមុនហ្នឹងណាគេអត់ទេចូលឆ្នាំពុកខ្ញុំនៅលេងជាមួយកូនជួបជុំកូនចៅអាចមើលគាត់ទៅជាមុនចូលឆ្នាំហ្នឹងណាពេតប្រាប់អើយតារស់យ៉ាងច្រើន80ឆ្នាំទៀតទេអូយវេទនាណាស់វេទនាណាស់អូយអំមកទៀតលុយហ៎ហ៎អីគេបងអូយចេះធ្វើក្របានល្អណាស់ណាមែនទេគាត់ឈឺក្មួយអើយពុកខ្ញុំជំរាបសួរលោកអ៊ំសុភ័យកុំអត់ទៀលុយយើងហើយមកមើលជំងឺតែនេះតើអូយពុកតាំងពីថ្ងៃទៅខ្ចីយើងក៏អស់អញ្ចឹងណាបោះយកមកអ៊ំឲ្យលុយមកអត់ទេមានលុយឲ្យលុយអត់មានលុយឲ្យរកទាំងអស់ចង់និយាយថាពុកខ្ញុំឥឡូវគាត់ធ្លាក់ខ្លួនឈឺខ្ញុំអត់មានលុយទេបិអើបងមានលុយចាប់យកកូនទៅធ្វើពូនអញលោកមិនហើយកុំអើយអារមានអីយកយកយកអត់មានអីទេយកយកមកមកខ្ញុំទៅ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 អូយអំពីម៉េចបាទបាទយកបាទយកនេះអើយបាទនេះអើយយកយកជួយកូនខ្ញុំផងគេចាប់កូនខ្ញុំហើយអាចូនអូយចុះអូចុះឯងទាញស្អីអាចឹងគេក៏បបាក់ចង់រាប់វាមិនឯងហេហើយវាថៃថៃទៀតជើមថៃកូកូកូហាកូទាញជុកកូជាប់ស្អីជាប់សតូចហេអើយអើយជួយខ្ញុំទៅហើយទៅជួយទាញកូនអើយទៅជួយទាញជំនួយអើយអើយអូអូយវេទនាណាស់អើយ
ានគោមួយនេះអានេះកម្លាំងខ្លាំងជាងតម្រៃទៀតណែស៊ីអីអរិយអូអាជ្រុះនំប៉ាំងហើយអើយត្រូវឲ្យបានគោមួយនៅជាមួយនៅឈរឡើងងើបហា